ពាក់ព័ន្ធទៅនឹងការនាំចេញអង្គរបាទថ្ងៃនេះសិស្សយើងឃើញថាការពីព្រឹកបីនេះអ្នកដែលពាក់ព័ន្ធទៅនឹងការវិស័យនៃការនាំចេញអង្គរគឺបានធ្វើការជួបជុំគ្នាដើម្បីស្វែងរកនៅវិធានការដោះស្រាយទៅលើឧបសគ្គដែលធ្វើឲ្យការនាំចេញស្រូវអង្គរមិនអាចគ្រប់តាមផែនការរបស់រដ្ឋាភិបាលដែលតម្រូវឲ្យការនាំចេញទៅក្រៅប្រទេសបានប្រមាណ 1,000,000 តោន និងធ្វើការផលិតនៅក្នុងស្រុកឲ្យបានប្រាំបួនលានតោនដើម្បីធ្វើការគ្រប់គ្រងប្រចាំថ្ងៃដើម្បីចូលរួមដល់ខ្សែបញ្ហានេះសហព័ន្ធស្រីអង្គកម្ពុជាបានសហការជាមួយនឹងសម្ព័ន្ធសហគមន៍សហគ្រាសធនធានក្នុងជុំកម្ពុជាបានរៀបចំសន្និសីទសារព័ត៌មានស្តីពីវេទិកាស្រីអង្គកម្ពុជាលើកទី5ដើម្បីស្វែងរកដំណោះស្រាយរួមគ្នាមួយមុនពេលដែលប្រទេសកម្ពុជាត្រៀមខ្លួនចូលទៅក្នុងសមាហរណកម្មសេដ្ឋកិច្ចអាស៊ានឆ្នាំ 2016 លោកស្
ងរកនៅគន្លឹះកំណត់តើតើបញ្ហានេះបណ្ដាលមកពីពូជស្រូវបច្ចេកទេសថែទាំឬក៏បញ្ហាជីឬក៏អាចបណ្ដាលមកពីបញ្ហាទីផ្សារជាដើមលោកស្រីថេសុខាបានបន្តទៀតថាបញ្ហាសំខាន់បំផុតដែលយើងសង្កេតឃើញកន្លងមកនេះគឺបញ្ហាឃ្លាំងសម្ងួតនិងឃ្លាំងស្តុកស្រូវអង្ករដែលនេះជាបញ្ហាធំព្រោះថាវាពាក់ព័ន្ធទៅនឹងកសិករផ្ទាល់តែម្ដងគណៈដែលកសិករបានប្រមូលផលស្រូវរួចហើយក៏ប៉ុន្តែកសិករគឺថាមិនមានឃ្លាំងសម្ងួតនោះទេការផលិតអង្កររបស់គាត់ក៏មិនអាចគ្រប់ផែនការបានដែរដែលឡែកបើនៅក្នុងករណីឃ្លាំងស្តុកស្រូវរបស់កសិករមិនមានលក្ខណៈបច្ចេកទេសល្អទេនោះវាក៏អាចធ្វើឲ្យស្រូវរបស់គាត់មិនអាចរក្សាបានគុណភាពបានយូរផងដែរលោកស្រីថេសុខាបានបញ្ជាក់ថាបញ្ហាធំធំទាំងពីរគឺវាផ្ដោតសំខាន់បំផុតពាក់ព័ន្ធទៅនឹងបញ្ហាហិរញ្ញវត្ថុសូមបញ្ជាក់ថាវេទិកាស្រីអង្គរកម្ពុជាលើកទី5ដែលធ្វើឡើងនេះព្រឹកមិញនេះគឺអនុលោមទៅតាមគោលនយោបាយស្រីអង្គររបស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីការលើកកម្ពស់ស្រីក្នុងការនាំចិញ្ចឹមអង្គរដែលមានគោលបំណងដើម្បីជំរុញផលិតកម្មស្រីឲ្យខ្លាចជាអង្គរគឺជាមិសរនៅក្នុងទីផ្សារពិភពលោកនឹងឲ្យសម្រេចតាមគោលការណ៍ជំរុញការនាំចេញអង្ករឲ្យមានប្រសិទ្ធភាពខ្ពស់ស្របពេលដែលអង្ករកម្ពុជាបានជាប់ជាអង្ករល្អបំផុតរបស់ពិភពលោករយៈពេល3ឆ្នាំជាប់គ្នាការរៀបចំវេទិកាស្រីអង្ករកម្ពុជាក៏ធ្វើឡើងនៅក្នុងគោលបំណងប្រមូលផ្ដុំអ្នកពាក់ព័ន្ធវិស័យអង្ករស្រីអង្ករទាំងអស់ឲ្យមកជួបជុំគ្នាដើម្បីធ្វើការពិភាក្សាលើបញ្ហាស្រីអង្ករដែលមានទំនាក់ទំនងជាមួយនឹងការធ្វើប្រតិកម្មអង្គរទៅកាន់ប្រទេសនានានៅលើពិភពលោកនឹងតាមរយៈបញ្ហាដែលបានលើកឡើងទាំងនោះនឹងផ្ដល់នូវបច្ច័យជាវិជ្ជមានដល់ការរីកចម្រើនរបស់វិស័យស្រីអង្គរទាំងកម្ពុជាទាំងមូលកន្លងមកគេរកឃើញថាការគ្រប់គ្រងអង្គរនៅពិភពលោកនាពេលបច្ចុប្បន្ននឹងការស្តុកស្រូវក៏ច្រើនដល់ច្រើននៅលើរបស់ប្រទេសនាំចេញអង្គរធំៗបានធ្វើឲ្យតម្លៃស្រីអង្គរមានការប្រកួតប្រជែងយ៉ាងខ្លាំងនៅទូទាំងពិភពលោកក្នុងនោះប្រទេសកម្ពុជាគឺជាប្រទេសមួយក្នុងចំណោមប្រទេសនាំចេញអង្គរមានការកើនឡើងនៃការនាំចេញតិចជាងការរំពឹងទុកនៃផែនការនាំចេញនៅក្នុងឆ្នាំ2015ហើយនេះហើយការកំណត់បញ្ហាប្រឈមសំខាន់នៅក្នុងប្រតិកម្មស្រីអង្គរមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងដំណាក់កាលនេះដើម្បីជួយឲ្យអង្គរកម្ពុជាអាចមានលទ្ធភាពប្រកួតប្រជែងបានក្នុងតម្លៃមួយសមរម្យមានគុណភាពល្អនិងមានកិត្តិនាមល្បីល្បាញនៅក្នុងទីផ្សារពិភពលោកដែលយោងទៅលើទស្សនវិស័យសេដ្ឋកិច្ចមួយដែលនិយាយអំពីអត្ថប្រយោជន៍នៃការប្រៀបធៀបនិងការប្រកួតប្រជែង